الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته بكون جتير بان يبطى كم تي سوانيل بي حديث نبي دال نكنون مرين ين سكسا بي حديث تي مرأي بفاي موي نن مرأي بفاي بي نكتاب بلوغ المرام حديث تبي نكتاب نكنون متكا سنين بكا سمعات نن جبوك سنين بي چيم ردو حديث تي مرأي بفاي موي كي حديث أناس رضي الله عنه ركوا باندي كاتا أن اليهود كانت إذا حاضت المرأة فيهم لم يؤكلوها فقال النبي صلى الله عليه وسلم اصنعوا كل شيء الى النكاح رواه مسلم من تا يهودي امه يهودي نيبدال ستري ني بوكي من ردوي كي بوكي من تتول تين اها روم جموي نيان لاي من تا بوكي من بريفوك اها جموي نيان لاي فقال النبي صلى الله عليه وسلم دلاي نبي محمد صلى الله عليه وسلم اني برساتا isna'u kulla shay'in ila nikah minitha chou puna thveu avai sabab yang chou leuk laen ta ka rum phet pano da trib ban ham khot roh muslim hadith nerika da imam muslim chumnai hadith ti 122 ke hadith aisha radhiyallahu anha da ka ban deka tha kana rasulullah sallallahu alaihi wasallam ya'muruni fa attaziru fa yubashiruni wa ana haidun muttafaqun alaihi មានន័យថារ៉ាស៊ូលឡោះ ṣallallahu alaihi wasallam បានប្រើខ្ញុំឲ្យខ្ញុំស្លៀកសំពត់ហើយលោកបបោះអង្អែលប្រឡែងលេងជាមួយខ្ញុំនៅក្នុងពេលដែលខ្ញុំកំពុងតែមានរដូវហើយនេះគឺមុតាហ្វកុនអាឡៃមានន័យថាជាហាឌីសសហីដែលរកដោយអ៊ីម៉ាមអល់ប៊ូខារីហើយនិងអ៊ីម៉ាមមូស្លីមយោងតាមអត្ថន័យនៃហាឌីសទាំងពីរនេះគឺបញ្ជាក់ប្រាប់ថាស្ត្រីដែលមានរដូវគឺមិននិយាយស្ទុតិជាមួយខ្លួនប្រាណរបស់គាត់ទឹកមាត់របស់គាត់សម្លៀកបំពាក់របស់គាត់ហើយឆ្នាំបារោះជាប្តីគឺអាចអោបថាភរិយារបស់គាត់ដែលមានរដូវបានធម្មតាអាចហូបចុកជាមួយនឹងភរិយារបស់គាត់បានធម្មតាហើយស្ត្រីគាត់អាចរៀបចំម្ហូបអាហារឲ្យប្តីរបស់គាត់ឲ្យគ្រួសាររបស់គាត់គឺមិនមានការហាមឃាត់ទេនៅក្នុងសាសនាឥស្លាមរបស់យើងហើយប្តីគាត់អាចប្រឡំលេងជាមួយភរិយារបស់គាត់របស់អង្អែភរិយារបស់គាត់ប៉ុន្តែអ្វីដែលគេហាមឃាត់នោះគឺការជីម៉ាក់តែមួយមុខគត់មានន័យថាការរំភើបតែមួយមុខគត់ចំណាយទៅធ្វើផ្សេងៗទៀតរវាងប្តីប្រពន្ធគឺមិនត្រូវបានហាមឃាត់ទេនៅក្នុងសាសនាឥស្លាមរបស់យើងនៅក្នុងសាសនាឥស្លាមរបស់យើងអល់ឡោះស៊ុបហានូតាឡាបានមានបន្ទូលនៅក្នុងគម្ពីរអល់កុរអានក្នុងសូរ៉ាអល់បាការ៉ាអាយ៉ាទី222ថាហ្វាតាស៊ីលុននីសាហ្វីលមហីតមានន័យថាជួបពួកអ្នកកំប៉ះពាល់ភរិយាទាំងឡាយរបស់ពួកអ្នកនៅក្នុងពេលដែលគាត់កំពុងតែមានរដូវអល់ឡាម៉ាក់ខ្លះបានបកស្រាយពាក្យហ្វីលមហីតកន្លែងនេះគឺហ្វីលមកានីលហីតមានន័យថានៅទីកន្លែងដែលមករដូវមានន័យថាប្រដាប់ភេទរបស់គាត់នៅត្រង់កន្លែងនេះមានន័យថានៅក្នុងកំឡុងពេលដែលស្ត្រីមានរដូវគឺបរោះជាប្តីមិនអាចរួមភេទជាមួយនឹងគាត់បានទេហើយនៅហាឌីសខាងដើមនៅក្នុងហាឌីសខាងដើមគឺបានបញ្ជាក់ប្រាប់យ៉ាងច្បាស់ពាក់ព័ន្ធនឹងបញ្ហានេះរ៉ាស៊ូលឡោះ ṣallallāhu alayhi wa sallam បានបញ្ជាក់ប្រាប់ថា isna'u kulla shay'in illa nikah មានន័យថាជួបពួកអ្នកធ្វើអ្វីៗសម្រាប់យ៉ាងតាមចិត្តរបស់ពួកអ្នកចោះលើកលែងតែការរួមភេទមួយមុខប៉ុណ្ណោះដែលត្រូវបានហាមឃាត់ហើយដូច្នេះសរុបមកវិញជាពួកស្ត្រីដែលមានរដូវគឺគាត់មិនមែនខ្លាយទៅជាអ្នកនិយាយសុទ្ធិមានន័យថាខ្លួនប្រាណរបស់គាត់ទឹកមាត់របស់គាត់សម្លៀកបំពាក់របស់គាត់ដៃជើងរបស់គាត់គឺមិននិយាយសុទ្ធិស្អាតស្អំធម្មតាប៉ុន្តែអ្វីដែលគេហាមឃាត់អំពីការប៉ះពាល់ស្ត្រីនៅក្នុងកំឡុងពេលដែលមានរដូវនោះគឺការជីម៉ាការរំភើបជាមួយគាត់នៅក្នុងកំឡុងពេលដែលគាត់កំពុងតែមានរដូវប៉ុន្តែ
ទៅធ្វើផ្សេងផ្សេងទៀតដូចជាការអបថោកការទាញយកភាពសុបាយរីករាយផ្សេងផ្សេងក្រៅអំពីការជីវៈនោះគឺមិនមានធម្មខ័ណ្ឌនោះទេនៅក្នុងសាសនាអ៊ីស្លាមហើយនៅក្នុងអទេសខាងដើមជាប្រាប់ថាខាងអ៊ុម៉ាត់យេហូឌីគឺពួកគាត់បោះបង់ចោលស្ត្រីមិនហូបចុកជាមួយនឹងស្ត្រីនោះទេនៅខណៈពេលដែលគាត់កំពុងតែមានរដូវនោះដល់ហើយចំពោះភាគីណាសរនីវិញគឺពួកគាត់មានភាពធូររលុងចំពោះបញ្ហានេះគាត់អនុញ្ញាតឲ្យសពអបាយសម្បីតែការជីម៉ាជាមួយស្ត្រីនៅក្នុងកំឡុងពេលដែលគាត់កំពុងតែមានរដូវនៅក្នុងសាសនាអ៊ីស្លាមរបស់យើងគឺជាសាសនាដែលនិយមកណ្ដាលសាសនាដែលប្រកាន់យកភាពកណ្ដាលនៅក្នុងបញ្ហាផ្សេងៗចំពោះស្ត្រីដែលមានរដូវគឺมันបានហាមឃាត់ប្តីអំពីការទាញយកភាពរីករាយពីភរិយារបស់គាត់នោះទេប៉ុន្តែអ៊ីស្លាមហាមឃាត់តែវិមុខគាត់គឺការរួមភេទជាមួយនឹងភរិយាការជីម៉ាក់ជាមួយនឹងភរិយានៅក្នុងកំឡុងពេលដែលគាត់កំពុងតែមានរដូវ។ Wassallallahu ala nabiyyina Muhammad wa ala alihi wa sahbihi ajma'in